Butterflower រយៈពេលជាង10ឆ្នាំហើយយើងមកចង់ទស្សនាជាមួយនឹងរូបភាពក៏ដូចជានាពេលបច្ចុប្បន្ននេះតើមានមុខមាត់ក៏ដូចជាសម្រស់ទៅជាងណាយើងទស្សនាជាមួយនឹងព័ត៌មានទាំងអស់គ្នាក្រែងដំបូងវាមានរយៈពេលជាង10ឆ្នាំទៅហើយចាប់តាំងពីពេលដែលរឿងភាគទ្រទស្សន៍ដល់ល្បីរបស់កូរ៉េដែលមានចំណងជើងថា Boy Over the Flower បានចាក់បញ្ចាំងជាផ្លូវការជាក់ស្ដែងរឿងភាគស្នេហាពពុញត្រោយមនោសញ្ចេតនាមួយនេះបានធ្វើឲ្យកក្រើកពីពេញអាស៊ីដោយសាច់រឿងចាក់ដោតចិត្តអ្នកទស្សនាចំណែកឯតួសម្ដែងក៏មានទេវសល់និងមានភាពស្រស់សង្ហាដែលធ្វើឲ្យអ្នកគាំទ្រពេញចិត្តយ៉ាងខ្លាំងជាការពិតណាស់បន្ទាប់ពីរឿងនេះទទួលបានភាពជោគជ័យតារាសម្ដែងរឿង Boy Over the Flower បានទទួលបានការគាំទ្រខ្លាំងមិនអន់ដែរចាប់ដើមមានគេឈ្មោះបោះសម្លេងចាប់តាំងពីពេលនោះរហូតមកដល់បច្ចុប្បន្នកន្លងទៅជាយូរណាស់មកហើយប្រិមិត្តចង់ដឹងថាតើសម្រស់របស់ពួកគេប្រែជាយ៉ាងណាបាទចឹងនេះជារូបភាពក៏ដូចជាតួអង្គនៅក្នុងបារឿងនេះផងដែរបាទសម្រស់របស់ពួកគាត់ពិតជាស្រស់ស្អាតមែនទែនជាមួយនឹងសាច់រឿងគឺ Boy Over the Flower ហើយទទួលបានការគ្រប់គ្រងច្រើនមែនទែនដោយសារតែតួនោះគឺបាទជាពិសេសគឺតួឯកប្រុសនិងតួឯកនារីនោះគឺស្អាតមែនទែនបាទអញ្ចឹងនេះគឺជារូបភាពរបស់តារានៅក្នុងបាទខ្សាច់រឿងនេះបាទពិតជាសរសើរមែនទែនអញ្ចឹងពួកគាត់ពិតជាមានភាពល្បីល្បាញតាំងពីគាត់សម្ដែងខ្សែភាពយន្តនេះហើយមកដល់បច្ចុប្បន្នផងដែរបាទទី1គឺលោកលីមីនហូបាទតារាចម្រៀងនាពេលបច្ចុប្បន្ននេះហើយលោកក៏ចូលធ្វើទាហាននៅពេលដែរបាទទី2នេះគឺជាតារាស្រីនៅក្នុងបាទរយៈពេល10ឆ្នាំមុនហើយមកដល់បច្ចុប្បន្ននេះរូបរាងរបស់កញ្ញាក៏ស្រស់ស្អាតដែរនៅក្នុងខ្សែរឿងគឺកញ្ញាមានឈ្មោះថាគីមចាន់ឌីហើយនៅក្នុងបាទឈ្មោះរបស់កញ្ញាគឺមានឈ្មោះថាហេយសុនផងដែរបាទរូបរាងរបស់កញ្ញានៅពេលបច្ចុប្បន្ននេះពិតជាស្រស់ស្អាតមែនទែនហើយនេះគឺជាសម្រស់បាទការនៅខ្សែភាពយន្តនៅក្នុងរឿង Boy Over the Flower រយៈពេល10ឆ្នាំផងដែរបាទសម្រស់នេះពេលបច្ចុប្បន្នពិតជាស្រស់ស្អាតមែនទែននេះគឺជារូបភាពនៃការប្រៀបធៀបរវាងតារាសម្ដែងនៅក្នុងប្រទេសកូរ៉េខាងត្បូងផងដែរបាទទី3នេះគឺតារាសម្ដែងគីមហេយុនជុងបាទគឺដែលលោកពុទ្ធមានរូបសម្រស់សរសើរមែនទែននៅក្នុងបច្ចុប្បន្ននេះក៏ដូចជារូបភាពពីមុនក៏ស្រស់ស្អាតគឺប្រហាក់ប្រហែលគ្នាផងដែរគឺសម្រស់ពុទ្ធជាក្មេងមែនទែននៅពេលបច្ចុប្បន្ននេះបាទចូលមកដល់តារាសម្ដែងដែលលោកមានឈ្មោះថាសូយីជុងនៅក្នុងខ្សែភាពយន្តគឺជាឈ្មោះរបស់លោកគឺមានឈ្មោះថាគីមប៊ុនផងដែរហើយនេះគឺជាសម្រស់របស់តារាសម្ដែងនៅក្នុងខ្សែភាពយន្តនេះផងដែរបាទចូលមកដល់តារាសម្ដែងមួយឌួងទៀតនៅក្នុងសាច់រឿងនោះគឺលោកមានឈ្មោះថាស៊ុងវូប៊ីនហើយជាមួយនឹងឈ្មោះពិតកោតរបស់លោកគឺគីមជុនផងដែរនេះគឺជាសម្រស់របស់តារាសម្ដែងនៅក្នុងខ្សែភាពយន្តកូរ៉េផងដែរបាទចូលមកដល់តារាកូរ៉េមួយឌួងទៀតដែលមានឈ្មោះថាគីមហេយុនជុងបាទបាទចឹងសម្រស់នាពេលបច្ចុប្បន្នដល់បច្ចុប្បន្ននេះគឺបាទសំទោសគឺសម្រស់នាពេល10ឆ្នាំមុនមកដល់បច្ចុប្បន្ននេះពិតជានៅតែស្រស់ស្អាតផងដែរអល់តារាសម្ដែងនៅក្នុងខ្សែភាពយន្តនេះដែលគាត់មានឈ្មោះថាគីមសូអុនរូបភាពនេះពេលបច្ចុប្បន្នមកដល់ពេលនេះពិតជាស្រស់ស្អាតមែនទែនហើយចឹងរយៈពេល10ឆ្នាំហើយសម្រស់គឺនៅតែស្រស់ស្អាតជាងមុនទៅទៀតបាទបាទជាមួយនឹងតារាសម្ដែងដែលពីមុនគឺគាត់នៅក្មេងដែលគួរស្រឡាញ់ហើយមកដល់ពេលពេញវ័យនេះសម្រស់របស់លោកផាក់ជីប៊ីនដែលមានសម្រស់ស្រស់ស្អាតមែនទែនជាមួយនឹងតារាកូរ៉េខាងត្បូងបាទព័ត៌មានតកតងជាមួយនឹងតួអង្គនៅក្នុងរឿង Boy Over the Flower រយៈពេល10ឆ្នាំក្រោយពីសម្រស់របស់គាត់ពិតជាស្រស់ស្អាតមែនទែនបាទចឹងខ្ញុំសូមបញ្ចប់ព័ត៌មានកូរ៉េខាងត្បូងព័ត៌មានបន្តតកតងជាមួយនឹងលោករ៉ែនបកស្រាយពីមូលហេតុដែលខ្លួនមិនដែរនិយាយពីភរិយានៅតាមកម្មវិធីទូរទស្សន៍ផងដែរបាទចឹងថ្មីនេះគឺភរិយារបស់លោករ៉ែនគឺបានឡើងនៅក្នុងកម្មវិធីប៉ុស្តិ៍ទូរទស្សន៍នៅក្នុងប្រទេសកូរ៉េខាងត្បូងហើយក៏ដូចជាសារព័ត៌មានជាច្រើន
Grand Bong, Trash from Ringing, Trash Nine, Grand Alabay, Lucrand, Primate, Prakachi, Score, Log, Tam, the Yak, Sapion, Room Bottom Ringing, Chip Set, Log, Trop, Moker, Common Train, Knong, Prote, Kamchir, Time to Pong. Good Le Pong Night, Renban, Ripka, Chuminin, Trash Ray, Kim Tehe, Capitan, McGrath, Champion, Dopram P, and Min Cone Straight Just rang group near Tang takes some pet curing. Look when sunny jay away, get tongue and perigate about look on Mante. Chumuikin would die. Renman box ride, people hide the clon camp timoid. I mean, she would have asked you anything about the two JTBC young rich net. But young Ren could got man box ride by young Tesna and Dapton of near. Chumanani jay tie, money jayroom, die that tongue and Niêng tế phần tay rõ thay này tụ bây chỉ khi nhóm phải dặn được nông ca này chứ Vì niêng phần nạc ở đây Còn ở tầm biên bỏ miên mình lo một đoàn phụ Khi nhóm tăng phí trên này Mình ở dây vì niêng mình mềm mình này thác khi nhóm mình bỏ rõm vì niêng tế Phần tay bỏ tay xa lánh nâng bỏ rõm khá lăng Tớp thua bẹp này Để chứ này hỏi bạn chỉ khi nhóm xây dựng bạn trai ở đại dạy ở viên ca nghĩ Nâng rương cửu xa ជាកពណ្ណាតារាជាមនុស្សដែលគេស្គាល់និងចាប់អារម្មណ៍ច្រើនដែលជាហេតុងាយនិងមានព័ត៌មានខ្លាំងណាស់ដូច្នេះត្រូវតែមានការប្រុងប្រយ័ត្នខ្លាំងបំផុតបាទចឹងនេះសិស្សសង្កេតជាសម្ដីរបស់រ៉ែនដែលគាត់បានបញ្ជាក់នៅក្នុងកម្មវិធីប៉ុស្តិ៍ទូរទស្សន៍ហើយជាពិសេសក៏ដូចជាសារព័ត៌មាននៅក្នុងប្រទេសកូរ៉េត្បូងបានសួរថាមូលហេតុអ្វីបានជារ៉ែនមិនដែលបកស្រាយក៏ដូចជា ចង់ដឹងពីហេតុផលនៃការភារកិច្ចរបស់ខ្លួនទៅនៅណាឬក៏ធ្វើអ្វីនោះដែរអញ្ចឹងគាត់បានបញ្ជាក់គឺរឿងការងារក៏ដូចជារឿងគ្រួសារគឺគាត់បែងចែកដាច់ពីគ្នាផងដែរនេះគឺជាភារកិច្ចរបស់លោករ៉ែនផងដែរដែលបានរៀបការនេះអំឡុងឆ្នាំ2017ទទួលបានកូនដល់គួរឲ្យស្រឡាញ់ដែលជាចំណងដៃរបស់អ្នកទាំងពីរផងដែរ ว่าช่างแพทย์ยศบอลลูกเรนเปิดชีสัตว์สามเป็นเต้นให้ชิปเซ่คือลูกบ้านบอกสายให้เนื้อขนมซาปอร์มีเนื้อขนมปฏิกิริยาของฟองของได้บ้านนี้คือเชียร์ลูกพีฟได้มาเติมเปิดชีทัวร์ตุสิจนเนื้อแต่คอนโทรลก็โดยเชียร์เนื้อแต่จ้องมือบอลจำเรียงหนึ่งแอคซายพิจารณ์บอลลูกชนิดของได้ បាទពិតជាសុខសមែនតើជាមួយនឹងរ៉ែនដែលគាត់បានបកស្រាយមូលហេតុដែលខ្លួនមិនដែលនិយាយពីរឿងភារកិច្ចនៅតាមកម្មវិធីទូរទស្សន៍នានាផងដែរបាទជាពិសេសរ៉ែនគឺគាត់បានបកស្រាយយ៉ាងខ្វក់ខ្វាយហើយជាពិសេសនៅពេលដែលតំណាងមកណាគឺគាត់គឺចង់មានភាពបាទអស់ស្គីមស្ងាត់ខ្លាំងមែនតើមិនចង់ឲ្យសារព័ត៌មានគឺចេញ ព័ត៌មានខ្លះគឺល្អទៅព័ត៌មានខ្លះគឺមិនល្អអញ្ចឹងក៏ដូចជាអ្នកគ្រប់គ្រងគឺគាត់បានបញ្ជាក់ហើយដោយសារតែលោករ៉ែនគឺជាតារាល្បីនៅក្នុងប្រទេសកូរ៉េត្បូងអញ្ចឹងនៅពេលដែលគ្រប់ជំហានក៏ដូចជាគ្រប់វិនាទីនៅពេលដែលចេញទៅក្រៅម្ដងៗគឺមានអ្នកចាប់រំច្រាមមែនតើអានេះគឺជារូបភាពនៃពិធីរៀបអភិភិរបស់ពួកគាត់ផងដែរ បាទជាពិសេសពិធីរៀបអភិភិរបស់អ្នកទាំងពីរគាត់បានបញ្ជាក់ការពីមុនគឺគាត់មិនធ្វើធំដុំនោះទេគឺទៅតាមបំណងប្រាថ្នារបស់ភារកិច្ចរបស់លោកផងដែរបាទនេះគឺជារូបភាពនាពេលបច្ចុប្បន្នដែលមានសម្រាប់ទៅគឺពិតជាស្រស់ស្អាតមែនទែនជាមួយនឹងរ៉ែននិងភារកិច្ចហើយលោកគឺធ្លាប់បានមកដល់លើទឹកដីប្រទេសកម្ពុជាបាទម្ដងផងដែរ បាទស្រស់សង្ហាមែនតើជាមួយនឹងតារាសម្ដែងក៏ដូចជាបច្ចុប្បន្នគឺខ្លាចទៅជាគ្រូបងហ្វឹកបាទក្បាច់រាំនៅក្នុងផលិតកម្មរបស់លោកផងដែរទោះបីជាផលិតកម្មរបស់លោកមិនមានភាពល្បីល្បាញដូចជាផលិតកម្មមហាអំណាចក៏ដោយចឹងលោកនៅតែខិតខំប្រឹងប្រែងក៏ដូចជាបងហាត់កូនសិស្សរបស់លោកឲ្យខ្លាចទៅជាតារាល្បីជាច្រើនអ្នកផងដែរ បាទចឹងតាក់ទងជាមួយនឹងរ៉ែនបានបោះស្រាយពីមូលហេតុដែលខ្លួនមិនដែរនិយាយពីភារកិច្ចនៅតាមកញ្ចក់ទូរទស្សន៍នានាផងដែរពេលនេះខ្ញុំសូមបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា